លទ្ធផលការប្រកួតបាល់ទាត់នៅក្នុងពីនង្វាន់អឺរ៉ុបបាទគឺធំលំដាប់ទី2និងទី3កាលពីយុបមិញយើងរើសបាន8ក្រុមទៀតមានលក្ខណៈនៅក្នុងក្របខ័ណ្ឌអាជីពលំដាប់អឺរ៉ុបមាន3ក្របខ័ណ្ឌមាន Champions League យើងរើសបាន8ក្រុមហើយហើយយុបមិញនេះបាទគឺ UEFA Europa League និង Conference League នោះ ក៏យករើសបាន8ក្រុមទៀតហើយនៅល្ងាចនេះនឹងមានការចាប់ឆ្នោតបាទគឺវគ្គ8ក្រុមចុងក្រោយដែលរៀបចំឡើងនៅក្នុងទីក្រុងនីយ៉ុងរបស់ប្រទេសស្វីសនៅប្រមាណជាម៉ោង6ជាងយើងនៅតែម្ដងអរគុណឥឡូវយើងផ្ដើមចេញពីលទ្ធផលវគ្គ16ក្រុមចុងក្រោយជើងទី2បន្តិចនៅក្នុងពានរង្វាន់ដ៏ធំលំដាប់ទី2 UEFA Europa League Liverpool បានឈានទៅប្រកួតវគ្គ8ក្រុមចុងក្រោយបន្តទៀតហើយនៅក្នុងពានរង្វាន់នេះ បន្ទាប់ព former… oh, ីយកឈ្នះក្រុមមកពីប្រទេសឆែកសប៉ាតាប្រាក់6ទល់1នៅអែនហ្វីលរួមទាំងពីរជើងក្រុមលោកក្លបឈ្នះក្រុមមកពីឆែក11ទល់2មូហាម៉ាត់សាឡាសុតគ្រាប់ទី1ឲ្យលីវើពូលចាប់តាំងពីថ្ងៃទី1ខែមករាឆ្នាំ2024មកនោះនេះខ្លាកសាឡាសុតបានមួយគ្រាប់ម្នាក់កូស្ប៉ូសុតបានពីរគ្រាប់នៅនាទី14:55សូបាលៃសុតនៅនាទី48ជួយឲ្យលីវើពូល បាទគឺបានឈានទៅប្រកួតវគ្គ Quarter Final ឬក៏8ក្រុមចុងក្រោយលទ្ធផលល្អបែបនេះវាធ្វើឲ្យលីវើភូលកាន់តែមានកម្លាំងចិត្តត្រៀមជួប Manchester United នៅក្នុងពានរង្វាន់ FA Cup វគ្គ8ក្រុមចុងក្រោយនៅចុងសប្តាហ៍នេះផងដែរ dataLayer ក្រុមអង់គ្លេសមួយទៀតញញួរ Thomson West Ham United លោកក៏បានបាឈានទៅប្រកួតវគ្គ8ក្រុមចុងក្រោយដែរក្រោមការដឹកនាំរបស់លោក David Moy បន្តពីប្រកួតចាញ់ជើងទី1 1.0ការប្រកួតជើងទី2បាទគឺបានយកឈ្នះក្រុមไฟបុកមកពីប្រទេសអាឡម៉ង់5.0បាទគឺរួមទាំងពីរជើងเวสต์แฮมยูไนเต็ดបានយកឈ្នះ5.1បានឈានទៅប្រកួតវគ្គ8ក្រុមចុងក្រោយជាបន្តទៀតគេបានកត់សម្គាល់ថាชาโรต์บูเวนសុទ្ធ18គ្រាប់លេខ36ប្រកួតឲ្យเวสต์แฮมยูไนเต็ดនៅក្នុងរដូវកាលនេះវាជាជ័យជម្នះលើកទី10ប្រកួត ដែលក្រុមលោកដេវីតមួយបាទគឺឈ្នះនៅទឹកដីខ្លួនឯងនៅតំបន់អារ៉ាប់នេះបាទគឺរដូវកាលនេះផងដែរ។ដល់ឡាយក្រុមអង់គ្លេសមួយទៀតត្រូវខ្ទียดចាញ់ហើយគឺប្រៃថុនបាទគឺបន្ទាប់ពីប្រកួតចាញ់ក្រុម AS Roma ជើងទី1នៅអ៊ីតាលី4-0យុបមិញគាត់សុតបានមួយគ្រាប់ដែរដោយដេននីវេលបេកប៉ុន្តែមួយគ្រាប់នេះมันអាចជួយឲ្យប្រៃថុនឈានទៅប្រកួតវគ្គ8ក្រុមចុងក្រោយបានទេ។រួមទាំងពីរជើងបាទគឺ Roma បានជួយឈ្នះបាទគឺប្រៃថុនបាទគឺ4ទល់នឹង1បានឈានទៅប្រកួតវគ្គ8ក្រុមចុងក្រោយជាបន្តទៀតដាឡៃក្រុមបាទគឺរបស់ប្រទេស Scotland Land បាទគឺ Ranger ក៏ឆ្លាក់ចេញពីការប្រកួតនៅក្នុងពានរង្វាន់ UEFA Europa League ផងដែរបាទគឺបន្ទាប់ពីប្រកួតបាទគឺចាញ់បាទក្រុម Benfica បាទគឺ1ទល់នឹង0ហើយរូបភាពដែលយើងឃើញនេះបាទគឺ Leverkusen បាទគឺក្រុម Leverkusen បាទគឺលោកបាទគឺបានឈានទៅប្រកួតវគ្គ8ក្រុមចុងក្រោយជាបន្តទៀត បន្ទាប់ពីយកឈ្នះក្រុមការាបាក់បាទគឺនៅក្នុងទាំងពីរជើងបាទគឺ5ទល់នឹង4ផងដែរអញ្ចឹងយើងឆ្លងទៅបាទគឺពានរង្វាន់បាទគឺ UEFA Conference League បាទគឺក្រុម Aston Villa បាទរិនទៅចម្លងមួយទៀតនេះគឺ Ranger ដែលរិនដាក់ខុសបាទក្រុម Aston Villa បាទគឺលោកក៏បានឈ្នះទៅប្រកួតវគ្គ8ក្រុមចុងក្រោយដែរបន្ទាប់ពីប្រកួតបាទគឺ ឈ្នះបាទគឺក្រុម AX Ajax Amsterdam របស់ប្រទេស Holand នៅ AX នៅ Villa Park 4ទល់នឹង0បាទដូច្នេះបាទគឺ Aston Villa បាទគឺលោកបានឈានទៅប្រកួតវគ្គ8ក្រុមចុងក្រោយនៅក្នុងពេលតំបន់ទ្វីបអរ៉ុបនេះជាលើកដំបូងហើយចាប់តាំងពីឆ្នាំ1998មកហើយកីឡាករ Oliver Kahn សុត6គ្រាប់ឲ្យ Aston Villa នៅក្នុងពេលតំបន់យូโร පා Conference League នេះតែម្ដងហើយ Aston Villa គឺជាអតីតជើងឯក UEFA Champions League ឆ្នាំ1982ពេលនោះគេឲ្យឈ្មោះថា Europeian Cup ហើយ UEFA Champions League គេទើបតែដូរឈ្មោះគេហៅថា Rebrand ទើបតែឆ្នាំ1992តែប៉ុណ្ណោះខ្ញុំសូមទៅសារដល់លោក United Emery បាទគឺជនជាតិអេស្ប៉ាញបកកាយនៅក្នុងពីហ្នឹងកាលពីគាត់ដឹកនាំក្រុម Sevilla ក្រុម Villarreal ឈ្នះ UEFA Europa League ឥឡូវនេះមកដឹកនាំក្រុម Aston Villa នេះ ជួយអាសតុនវីឡាបាទគឺទៅខនហ្វ្រង់លីកបាទគឺវគ្គ8ក្រុមចុងក្រោយទៀតសូមសរសើរតែម្ដង